ពាក្យថាសមាធិនឹងមិនមែនសម្រាប់ចាស់ចាស់នៅវត្តឬក៏ប្រសងទេសមាធិជាបច្ចេកទេសមួយធ្វើឲ្យចិត្តមានលំនឹងហើយត្រូវជាមួយនឹងបច្ចេកទេសផ្នែកខាងវិទ្យាសាស្ត្រថាបើភាសាគេហៅ attention span អរិយពេលនៃការផ្ចង់អារម្មណ៍អត់ផ្ចង់អារម្មណ៍យើងរាល់ថ្ងៃហ្នឹងចេះតែរួមទៅរួមទៅរួមទៅហេតុអីបានរួមដល់ហ្នឹងឯងទាំងអស់គ្នាដោយសារវាមានការរំខានច្រើនជាពិសេសមកពីណាទូរស័ព្ទហ្នឹងអញ្ចឹងបានការធ្វើសមាធិនេះជាការពង្រីកនៅ attention span ហ្នឹងឲ្យរីកឡើងតិចវិញតិចវិញហើយធ្វើឲ្យគុណភាពការងារគុណភាពជីវិតនឹងបានល្អរហូតដល់នៅក្រុមហ៊ុន Google ខាងក្រុមហ៊ុនបច្ចេកវិទ្យានឹងវា introduce ការធ្វើសមាធិទៅកាន់បុគ្គលិកនៅពេលមុននឹងចាប់ផ្ដើមប្រជុំដោយសារមនុស្សទៅមកពីផ្ទះមិនចេះទាំងអស់គ្នាទៅមកពីផ្ទះអានេះកូនយំអនុប្រពន្ធល្អូមកតាមផ្លូវស្ទះឡានឧទាហរណ៍ដល់ពេលមកប្រជុំគ្នាគូក្បាលវានៅណាវានៅណោះសិនវាទៅពីទៅពីអញ្ចឹងពេលមកជុំគ្នាគេឲ្យកាត់ផ្ដាច់តាមរយៈអីគេទាំងអស់គ្នាការធ្វើសមាធិប៉ាត់គេមិនឲ្យធ្វើអីវែងគេធ្វើតែ2នាទីមុននឹងប្រជុំគឺគេឲ្យបុគ្គលិកទាំងអស់ចង់អារម្មណ៍ទៅលើខ្យល់ទៅហើមអញ្ចឹងទៅមានស្មារតីអញ្ចឹងទាញអារម្មណ៍ពីណាពីណីមកចូលការងារឥឡូវយើងរៀនធ្វើសមាធិដើម្បីឲ្យការផ្ចង់អារម្មណ៍របស់យើងបានល្អតាក់ទងនឹងមេរៀនឬក៏ការងារអ្នកកុំថាញោមធានធ្វើការងារធំទៅបែកហ្មងមែនណាញោមណាគឺច្រើនពេកគាត់ថាតាយោអាត្មានោះគឺវាច្រើនតែអញ្ចឹងរយៈពេលការផ្ចង់អារម្មណ៍នឹងបានតិចតែអញ្ចឹងគុណភាពការងារអត់ស្ូវបានល្អច្រើននេះអញ្ចឹងបច្ចេកទេសធ្វើសមាធិមានច្រើនមានរហូតដល់40បើបងប្អូនទាំងអស់ធ្លាប់អាសាបានដឹងជាងគេគឺអីគេបច្ចេកទេសដង្ហើមចេញដង្ហើមចូលលោកហៅថាអានាបានសតិអញ្ចឹងទុកការងារទុករឿងទាំងឡាយម្ដុំហើយយកស្មារតីប្រមូលចិត្តមកនៅនឹងដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលជាបច្ចេកទេសមួយបច្ចេកទេសផ្សេងទៀតឧបមាដូចថាអ្នកខ្លះចូលចិត្តមើលពណ៌ធម្មជាតិពណ៌ខៀវអញ្ចឹងបានអ្នកខ្លះកើតជំងឺពិបាកចិត្តទៅមើលធម្មជាតិវាលស្មៅអីបាត់ចំបាត់ពិបាកចិត្តហ្នឹងណាពីព្រោះអានឹងវាជួយឲ្យបច្ចេកទេសដែលធ្វើឲ្យចិត្តស្ងប់មួយហ្នឹងគឺយកពណ៌ខៀវមកជាអារម្មណ៍ដូចថាសម្លឹងមើលពណ៌ខៀវឲ្យថតពណ៌ខៀវហ្នឹងឲ្យជាប់នៅក្នុងដួងចិត្តក្នុងកែវភ្នែកឲ្យបាត់ភ្នែកទៅក៏នៅតែអីគេទាំងអស់គ្នាកើតឃើញពណ៌ខៀវអញ្ចឹងដែរឬក៏ពណ៌ក្រហម
ឧទាហរណ៍ផ្កាចាអញ្ចឹងចាស់ក៏ជាវត្ថុនៃសមាធិបានដែរបើភាសាអង់គ្លេសហៅជា object of meditation ឬក៏យកពណ៌សបើអ្នកដែលមានឧបនិស័យមែនទែនមើលអញ្ចឹងចេញសមាធិបានបិទភ្នែកឃើញពណ៌សនៅជាប់ក្នុងភ្នែកហ្នឹងមកផ្ចង់ចិត្តនៅលើអារម្មណ៍គឺពណ៌សហ្នឹងយូរទៅចិត្តហ្នឹងស្ងប់វាអត់មានស្អីមកលោកឡំទៀតទេឬក៏អ្នកខ្លះយកទឹកតែបោះពីដើមទៅអង្គុយមាត់ទឹកមើលទឹកកើតឈៀនហោះវឹងបណ្ដោយបងប្អូនមិនហោះទេហោះធ្លាក់ទឹកហើយបាទ